កាលពីជាង10ឆ្នាំមុនខ្ញុំមានបញ្ហាសុខភាពធ្ងន់ធ្ងរមែនទែនដល់ថ្នាក់គេប្រាប់ខ្ញុំថាខ្ញុំរស់នៅមិនបានយូរទៀតទេប៉ុន្តែការរត់បានជួយសង្គ្រោះជីវិតរបស់ខ្ញុំបើគង់តែរស់មិនបានយូរដដែលខ្ញុំគួរធ្វើរឿងអ្វីមួយដែលខ្ញុំមិនធ្លាប់ធ្វើគឺរត់ហាត់ប្រាណហ្នឹងមកដំបូងខ្ញុំចាប់ផ្ដើមរត់3គីឡូហើយក៏ឡើងបន្តិចម្ដងរហូតដល់ខ្ញុំរត់64គីឡូខ្ញុំបានរត់ឡើងកំពូលភ្នំនៅសាប៉ាដែលមានកម្ពស់ 8,800 ម៉ែត្រហើយបន្ទាប់មកទៀតខ្ញុំបានឡើងទៅភ្នំ Everest Base Camp ដែលមានរយៈកម្ពស់ជាង 5,000 ម៉ែត្រខ្ញុំមិនត្រឹមតែមិនស្លាប់ទេតែសុខភាពប្រែជារឹងមាំជាងមុនហើយបានជំរុញឲ្យខ្ញុំកាន់តែចង់រត់ខ្ញុំអាយុជាង50ឆ្នាំមែនប៉ុន្តែកម្លាំងដូចមនុស្សដែលមានអាយុតិចជាងខ្ញុំពាក់កណ្ដាលឯណោះខ្ញុំជឿថាសុខភាពល្អកើតពីទង្វើដែលខ្ញុំធ្វើមិនមែនគ្រាន់តែនឹកប្រាថ្នាក៏បានសម្រេចនោះទេរត់ដើម្បីភាពយូរអង្វែង